ice cream ខាងក្រោយនោះមានផ្លូវដើរទៅទៀតទៅដើរម្ដុំស្ពានខាងនោះហើយឃើញថាទន្លេនេះគឺរីករីកដូចទន្លេខ្មែរដែរហើយអូកន្លែងគេដើរលេងហើយគេថតក្តាមអីអញ្ចឹងយើងដើរទៅមើលក្តាមហើយខាងនោះកងតែមកខាត់ពេលយូរអត់មានពេលប្រហែលដែរចង់ដើរទៅលើស្ពានច្រើនជាងអញ្ចឹងយើងត្រឡប់ទៅរកស្ពានដែលកន្លែងខ្ញុំឆ្អុលមិញហ្នឹងណាអឺភ្លេចបញ្ជាក់ថានៅនេះគឺអ៊ីនឆុននៅអ៊ីនឆុនអ៊ីនឆុនបាទបើតែមិនដឹងជាតំបន់ភូមិអីទេតែគឺអ៊ីនឆុនហើយនៅអ៊ីនឆុនហើយបាទនេះបញ្ជាក់ផងដែរយើងខ្ញុំមិនមែនមកដើរលេងទេប៉ុន្តែខ្ញុំមកធ្វើការហើយយើងសម្រាប់ពីការងារទៅអឺបាយហើយអីយើងសល់ពេលដើរថតលេងអីចឹងទៅ 카트로 계산했어요? 아, 가도 돼요. 아, 뭐로 드릴까요? 아이스크림 하나요. 아, 바닐라. 바닐라 바닐라 រៀនកូរ៉េរាប់សិបឆ្នាំហើយឥឡូវនិយាយកូរ៉េ practice កូរ៉េម្ដងបាទថាកម្រិតភាសាមិញស្ដាប់បានអត់បើស្ដាប់បានខ្ញុំក៏អត់ដឹងដែរព្រោះថាខ្ញុំស្ដាប់អត់បានដែរឥឡូវគាត់ធ្វើ ice cream ឲ្យខ្ញុំហើយនេះខាត់ខាត់សរសេរនេះគឺ ice cream vanilla រសជាតិហើយបានដើរមកស្ពាននឹងហើយក្រាបអត់ហ៊ាននៅចិត្តទេហើយវាជុះដែរនេះបានមកលើស្ពានចាំ selfie ខ្លួនឯងអត់ដែរវាអត់ចាំប្លង់បានទេអញ្ចឹងមានតែថត360សរុបមកគឺបានឡើងស្ពានដែលបានចូលលើដើមទីហើយឥឡូវមកដែរភេមពុកូរ៉េកូរ៉េភេមជូស៊ីមមានន័យថាប្រុងប្រយ័ត្នសត្វពស់ចេះតាអាសួរសួរទេអាបបាក់មិនដឹងទេហើយនេះមើលទៅដូចអឺចែដីអីមិញចង់ចូលភ្ញាក់តែយើងមកមើលថាអ្វីជាអ្វីអ្វីជាអ្វីនោះឃើញទេនេះគឺអឺបែបកាភ្លើងគេថាធឺឡខាខាជីម៉ាសេយ៉ូយ៉ាងគេថាហាមលើក ឬហាមយកទៅណាឬក៏គេថាប៉ះពាល់អីចឹងទៅយ៉ាងណាគ្នាច្រឡំអីមកប៉ះពាល់7ហើយនេះអឺ CCTV មកដល់3ម៉ោងទេគឺចាប់យកទៅបាត់នេះកំភ្លើងធំចំនួនធ្វើសង្គ្រាមទៅដឹងខ្ញុំមិនដឹងដែរហើយទាំងអស់គ្នាវីដេអូអមតៈគឺបានបញ្ចប់ត្រឹមហ្នឹងហើយរីករាយមែនទែនដែលបានមើលវីដេអូនេះតាំងពីដើមរហូតដល់ទីបញ្ចប់ខ្ញុំសរសើរហ្មងអ្នកមើលអាចទ្រាំមើលបាន OK ហើយបញ្ជាក់ឡើងវិញមិនមែនដើរលេងទេគឺមកធ្វើការកែធ្វើការហើយបាយហើយខ្ញុំឆ្លៀតដើរតិចតួចគេលោកបានបានវីដេអូពីវីដេអូ ដល់ក៏ទៅម្ដងហើយហ្នឹងហើយនិយាយដែរដែរទេថាចិត្តដល់ម៉ោងចប់ហើយចឹងចប់នឹងមែនតើហើយបាទ bye bye.